តែអ អូនឯងនៅដល់ណាកូនមើលអ៊ំសួរមើលកូនឯងនៅដល់ណាវិញហ៎ នៅពេញ តពូថ្មីហើយមិនក៏កូនឯងមកដេកហ្នឹងមើលដាក់នេះចូលមើលអ៊ំសួរឯងសិនមើលមិនបានសម្រានណាមកសម្រានហ្នឹងកូន មានភួយទៅនោះ ហ៎ លាក់ទឹកលាក់អី ថងខ្មៅដាក់ នោះអ៊ំខ្លាចឯងលាក់ទឹកស្រាទឹកអីនោះអ៊ំនេះឯងហើយបានកូនឯងមកនៅហ្នឹងប៉ាម៉ាក់នៅអត់ទេហើយមិនបានកូនឯងមកគេងហ្នឹងហ៎ អូអានេះឯឯដែរចោលចេះចឹង អត់បានស្គាល់ទេ ឯងស្គាល់នៅកូនថ្មីនេះ កូនពីណាអ៊ំ ទៅឡើងទៅផ្ទះទៅទៅមុនហ្នឹងហើយ ពុកម្ដាយពីនៅទេ ម៉ែវាឪវានឹងឡាត់តាក់តាយស្អីណានៅជាមួយយើងហេដើរមកដេកចឹង ត្រូវ ហើយក្មេងទៅឲ្យណៃតាមដេកតាមនេះតាមផ្លូវតាមរោងចក្រចឹងកូន អាចមើលអញទេឲ្យអឿនមកវាយ ទៅផ្ទះវិញកូនតា មើល ចឹងមានផ្ទះមានស្បែងទេអ៊ំ មានតើ អូហើយមានផ្ទះមានស្បែងកូនដែរមកដើរមកដេកតាមរោងចក្រតាមអីចឹងកូន អាចមើលទេទៅ មកមកដេកចឹងកូនខឹងពីណា មើលទេឲ្យអ៊ំ ខឹងគេក៏មែន គេវាយកូនឯងមែនកូនម៉េច មួយអាកូនសាខ្ញុំហ្មង អញ្ចឹងអី បើគេវាយក៏មិនកូន 5មីងមើល វាយទេហ្នឹងមានបណ្ដាវាយទេដើរចឹង ចឹងហើយ ដើរចឹង ឯងដើរដេកចឹង ធ្លាក់ទឹកធ្លាក់អីងាប់កូនគ្រោះថ្នាក់គ្រោះអីកូនឯងដើរចេះដើររៀបដើរចឹងផ្ទះមានហើយកូនឯងគេងទៅកូនណា អាច្រើនលើឡើងខ្ញុំញ៉ាំ មានផ្ទះមានស្បែងកូនឯងនៅគេងផ្ទះទៅកុំដើរចឹងកូនគ្រោះថ្នាក់គ្រោះថ្នាក់ចរាចរណ៍ធ្លាក់ទឹកធ្លាក់អីស្លាប់ណាហើយមានបានចូលសិក្សាអត់ទេរាល់ថ្ងៃហ្នឹងមានបានចូលរៀនទេកូនចឹងចឹងហើយប៉ាម៉ាក់ធ្វើការនៅភ្នំពេញទាំងពីរនាក់ចឹងណាអឺឥឡូវកូនឯងទៅផ្ទះវិញណាទៅផ្ទះវិញចាំបន្តិចអ៊ំឲ្យ10000ណាអ៊ំដាក់លុយមកប្រហែលចាំមក10000ហើយកូនឯងទៅផ្ទះវិញកុំដើរចឹងវាគ្រោះថ្នាក់នេះហើយមើលគាត់ដើរមកក្នុងតំបន់រោងចក្រគាត់គេងនៅហ្នឹងមកយប់ទាល់ភ្លឺទេបងប្អូននេះក្នុងតំបន់រោងចក្រជីការរីសតដាំពោណាគាត់ដើរមកគេងហ្នឹងឲ្យសតតាមូសបងប្អូនហើយនេះស្រះណាស្រះក្នុងតំបន់ហ្នឹងវាធំណាស់បងប្អូនប្រិមត្តហើយខ្ញុំដើរមកហាត់ប្រានជាមួយធីមក្រុមការងារខ្ញុំនេះបានហ៎ដើរមកហាត់ប្រានហើយក៏បានកលេចឃើញក្មួយហ្នឹងវាគេងនៅហ្នឹងហើយទទួលអ៊ំនៅពោធិ៍ថ្មីភូមិពោធិ៍ថ្មីឃុំស្វាយទាហានហ្នឹងគាត់ក៏ស្គាល់ក្មេងបាទថាគាត់ហ្នឹងនៅពោធិ៍ថ្មីឪពុកម្ដាយសាក់តាក់សែងត្រែងម្ដងលិចម្ដងកើតម្ដងជើងម្ដងត្បូងអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំឃើញសួរនាំទៅគាត់អ៊ំក៏គាត់ស្គាល់ថានៅជិតផ្ទះគាត់អញ្ចឹងកូនឯងឈប់ដើរមកដើរតាមផ្លូវហើយឈប់ដើរដេកកន្លែងនេះកន្លែងនោះគ្រោះថ្នាក់ណាកូនស្លាប់អត់មានអ្នកណាដឹងទេកូនណាបុកគ្រោះថ្នាក់ចរាចរណ៍ហ្នឹងក៏អត់មានអ្នកណាដឹងថាកូនឯងនៅណាណីដែរអញ្ចឹងផ្ទះស្បែងកូនឯងមានកូនឯងគេងទៅកូនកុំដើរដេកតាមផ្លូវដេកតាមរោងចក្រអញ្ចឹងវាអត់ល្អទេយល់ទេតែបើសិនកូនឯងគ្រោះថ្នាក់ណាមួយមានអ្នកណាដឹងថាកូនឯងគ្រោះថ្នាក់អញ្ចឹងណាឥឡូវសន្យាទៅវិញអត់ទៅវិញឥឡូវចាំនឹងចាំតិចអ៊ំឲ្យ10000ណាចាំអ៊ំឲ្យ10000អ៊ំដាក់លុយមកប្រហែលអ៊ំហាត់ប្រានដើមហាត់ប្រានទេអ៊ំមកដាក់កាបូបលុយមកទេចាំអ៊ំឲ្យ10000ឲ្យទៅផ្ទះទៅបាទប្រិមត្តទូទាំងជនទីក្រុមទីមត្រីនៅខ្ញុំបាទប្រទះឃើញក្មួយនៅក្នុងតំបន់រោងចក្រជីការរីសតដើមពោបាទហើយក្មួយហ្នឹងគាត់រស់នៅភូមិពោធិ៍ថ្មីឃុំស្វាយតាយានស្រុកកំពង់រោនិងខេត្តស្វាយរៀងតែម្ដងណាគឺគាត់មានផ្ទះមានស្វាយដែរទេគាត់ថាពុកម្ដាយគាត់ហ្នឹងសាក់តាក់សែងត្រែងបានន័យថារស់ស៊ីមិនគិតមិនគូកូនហើយក្មួយកូននេះនៅតែជាមួយពូនៅតែជាមួយយាយមួយមីងអញ្ចឹងប៉ណ្ណឹងទេ ទៅផ្ទះ ចារាល់ថ្ងៃគាត់នៅជាមួយពីណាគេអ៊ំ ជាមួយយាយវានោះ នៅជាមួយយាយហ៎ យាយវាមិនឲ្យដើរយាយវានេះចិត្តវាចេះតែដើរដើរទៅរហូត អូ កូនក៏មិនទេ ហ្នឹងហើយឥឡូវកូនឯងទៅផ្ទះវិញ មានយកកង់អីមកដែរអាទៅផ្ទះវិញទៅ អមឲ្យទៅផ្លូវហ្នឹងដែរចាំដឹកវាទៅផង ទៅផ្ទះដែរ អ៊ំ ទៅចាំហៅចាំទៅមួយអី អ៊ំអ៊ំខ្ចីមើលសិនអ៊ំ កូនពីណាអ៊ំ ខ្ចីមើលមានលុយតិចទេខ្ចីមើលសិនឲ្យវា កូនពីណា នៅដាក់នៅពោធិ៍ថ្មីណាគ្រូ អាហើយទៅឯងទៅបានមកដល់កូន វាមានតែមានស្បែកដែរហ្នឹងបានថាហ្នឹងអ៊ំក៏ស្គាល់នេះ មានហ៎ បាទមានតែណាគ្រូ ឡងខ្ញុំ នេះ ហា សារធីមហាត់ប្រាណខ្ញុំក៏ដើរមកផ្ទះឃើញហ្នឹងក៏បានអឺប្រាប់ខ្ញុំនោះខ្ញុំក៏ដើរមកមើលឃើញក្មេងដេកនៅមាត់បឹងហ្នឹងគាត់មែនមានទេខ្ចីមើលសិនណែអ៊ំឲ្យ10000កូនហើយចាំទៅផ្ទះតាមតាលឺដែរលឺអត់ហើយថ្ងៃក្រោយសន្យាមួយអ៊ំថាឈប់ដើរដេកចឹងទៀតហើយលឺដែរគ្រោះថ្នាក់ណាកូនថ្ងៃមានផ្ទះគេងគេងនៅផ្ទះមានយាយមានតាមានពូមានមីហើយកូនឯងដើរដេកតាមផ្លូវដើរដេកតាមរោងចក្រចឹងគ្រោះថ្នាក់ណាកូនអត់មានអ្នកណាដឹងទេណាឥឡូវតាហើយចាំតិចហូបតាហើយចាំទៅផ្ទះមួយតាទេណាបាទបងប្អូនយើងណាក្មួយរស់នៅភូមិពោធិ៍ថ្មីឃុំស្វាយតាយានស្រុកកំពង់រោនិងខេត្តស្វាយរៀងនេះទេចេញពីហ្នឹងទៅប្រហែលជា3គីឡូដីទេផ្ទះគាត់ហ្នឹងគាត់ដើរសក្តារតែងតែងហ្នឹងដោយសារនេះដោយសារណាព្យាបាល គាត់មិនបានយកចិត្តទុកដាក់ចំពោះកូនចៅណាអញ្ចឹងផ្ដាំផ្ញើទៅដល់អាណាព្យាបាលគ្រប់រូបណាតែមានទេមានឪពុកម្ដាយគាត់នឹងមួយទេតែមិនសូវគិតគូកូនសាក់តាក់សែងត្រៃម្ដងលិចម្ដងកើតម្ដងលិចម្ដងកើតរកស៊ីមិនចំរកស៊ីម្ដងត្នេះម្ដងត្នោះទៅពេលអញ្ចឹងកូនចៅវាខ្វះភាពកក់ក្ដៅបងប្អូនយើងអត់បានរៀនអត់បានសូត្រហើយអញ្ចឹងពេលកូនចៅខ្វះភាពកក់ក្ដៅអញ្ចឹងគាត់អត់មានចំណេះដឹងគាត់អត់មានការគិតបានវែងបានឆ្ងាយទេបងប្អូនយើងណាហ្នឹងឥឡូវខ្ញុំបាទក៏សូមបិទបញ្ចប់ត្រឹមតែប៉ុណ្ណេះដែលបានអ៊ំមួយគាត់ស្គាល់ក្រុមធីមហាត់ប្រាក់ហ្នឹងគាត់ស្គាល់គាត់ថានឹងដឹកក្មួយត្រឡប់ទៅផ្ទះវិញណាប្រិមត្តយើងបាទគាត់រស់នៅភូមិពោធិ៍ថ្មីឃុំស្វាយតាជៀននេះខ្ញុំដើរមកហាត់ប្រាណជាមួយក្រុមការងារខ្ញុំអញ្ចឹងបន្ទាប់ពីហាត់ប្រាណចប់គឺហូបតែអញ្ចឹងបងប្អូននេះហើយក៏បានផ្ទះឃើញក្មួយហ្នឹងក៏បានសួរនាំទៅដឹងរឿងអញ្ចឹងទៅបងប្អូនប្រិមត្តបាទហ្នឹងហើយអរគុណច្រើនបងប្អូនយើងណាគ្រប់លា។